ាទជាបន្តទៅទៀតនេះក៏សូមជូនសមាជិកគូអន្តរជាតិ65គីឡូក្រាម5តឹកបង្គោលក្រហមអាយុ21ឆ្នាំកម្ពស់ 1.75 ជាអ្នកប្រដាល់ដែលមានស្រុកអំណាចនៅភូមិចំបក់ធំឃុំ8មុំស្រុកថ្ពងខេត្តកំពង់ស្ពឺបាត់ពិសោធន៍ប្រកួតនៅលើសង្វៀន42ដងឈ្នះ27ដងចាញ់14ដងស្មើម្ដងនិងធ្លាប់បដូរគូប្រកួតឲ្យសន្លប់14ដងប្រកួតចុងក្រោយចាញ់បន្ទូនអ្នកប្រដាល់ថៃថ្វាយបង្គំគ្រូតាមរបៀបរាហ៊ូចាប់ច័ន្ទជាកីឡាករមកពីក្លឹបកងពលតូចលេខ90គ្រូបង្វឹកលោកជុនសវុតលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់បង្គោលក្រហមជុនកកដចំណាយបង្គោលឃីវអាយុ23ឆ្នាំកំពស់ 1.73ជាអ្នកប្រដាល់ដែលមានបទពិសោធន៍ចំនួន11ដងឈ្នះ8ដងចាញ់3ដងធ្លាប់បដូរគូប្រកួតឲ្យសន្លប់4ដងប្រកួតចុងក្រោយចាញ់ពិន្ទុកីឡាករថៃថ្វាយបង្គំគ្រូរៀបរយហើយជាអ្នកប្រដាល់មកពីក្លឹប Family Gym ដែលមានគ្រូបង្វឹកលោកអមលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់បង្គោលឃីវអាលីឈាវូស៊ីបាទទស្សនិកជនប្រវត្តិសង្ខេបបានបញ្ចប់ទៅហើយជុនកកដាទៅវាយបង្គំគ្រូថ្ងៃនេះមកអែមមកគាត់រាហូចាប់ច័ន្ទអូនចាប់បងចងបាទផ្លែផ្លែចឹងទេបានល្អយ៉ាងណាក៏ពេលវេលាសម្រាប់ការប្រកួត5ទឹកនៅលើសងវៀន5 round for boxing and 3 minutes round you are watching Kun Kumar ទីឡាក៏ទៅស្ដាប់បទបញ្ជានៃការប្រកួតពីលោកអញ្ញាកដា5 kg for tonight បាទកតកាអញ្ញាកដាលបាទអ្នកនៅភូមិមួយឃុំរកាខ្នុលស្រុកក្រូចឆ្មាបាទអញ្ញាកដាលខឹមសុជាតិប្រជាប្រិយភាពរបស់គាត់គឺពេញបបតែម្ដងសម្រាប់ប្រិមិត្តអ្នកគ្រប់ត្រូលស្រឡាញ់គុណខ្មែរបាទគ្រាន់តែគាត់ឡើងលើសងវៀនប្រជាប្រិយភាពមិនចាញ់កីឡាផ្ដាល់គុណខ្មែរប្រមាណទេត្រៀមបាទនេះហើយអញ្ញាកដាលដែលមានសមត្ថភាពវិជ្ជាជីវៈគ្រប់ប្រិយប្រកួតប្រដាល់គុណខ្មែរខារ៉ាបាវគូមិត្តភាពអន្តរជាតិកម្ពុជារងទឹកទី1 round 1 បាទចាប់ផ្ដើមការប្រកួតបាទជុនកកដាបាទតារាគុនខ្មែរទើបតែរះនៅក្នុងក្លឹបរបស់លោកគ្រូជុនសវុតបាទនេះសិស្សច្បងអ្នកប្រមាញ់បន្តរបស់គាត់ហើយតវិញបាទអ្នកបដាសជាតិអេរ៉ង់នេះវាយបបពិសោធន៍ទៅ11ប្រកួត8ឈ្នះ3ចាញ់មិនដែលស្មើទេចាំមើលថ្ងៃនេះប៉ះជុនកាកដាតស៊ូគ្នាបានអត់សុំជើងអីអូយបាទចេះកាកដាកាកដាកុយបាទធ្វើអត់ចេញបាទប្រុងទត់ប្រុងដល់តទៅទៀតជុនកាកដាទាត់ស្ដាំខាងក្រោមបាទអាលីសាបាទអាលីសាឬក៏អាលីសៀនេះមើលសិនបាទអាលីសៀបាទតរទៀតមួយជើងស្ដាំរបស់អេរ៉ង់កកដាចាប់អោបគ្រៀកកករុញបាទផ្ដួលបាទអេរ៉ង់ទៅហើយងើបឡើងអញ្ញាកដាទាញមកវិញបាទញ៉ែតិចសិនក៏មើលកន្លែងការពារដាក់ដៃចុះកកដាគុំជាប់ជុនកកដាជាប់ដាក់ចូលលូកឆ្វេងស្ដាំបាទកដាប់ដៃរបស់អេរ៉ង់សងមកវិញមួយជើងកកដាបាទបិទគុំអង្គទាំងពីរប
បាទកាក់ក្រាក៏ចូលលូកឆ្វេងមួយដៃស្ដាំរបស់កាក់ក្រាឆ្វេងម្ដាយរបស់កាក់ក្រាបង្គោលក្រហមអ្នកលេងគុណខ្មែរជន់កាក់ក្រាអ្នកពងខងកំពុងស្ពឺបាទចលោរបស់រងមួយទៀតបាទកាក់ក្រាឃុំដាចូលលើកជង្គង់លើកជង្គង់លើកជង្គង់លើកដៃជង្គង់ស្ដាំតែមែនបាទមួយទៀតមួយដៃស្ដាំមួយឆ្វេងទាត់ជើងស្ដាំកាក់ក្រាអូយបាទឡើងបាទជង្គង់ក្រៀកពងកអត់ជាប់បាទអេរងនេះបាត់ពិសោតតែ11ទេកាក់ក្រា42ប្រកួតបាទប៉ះគ្នាបានកពស់កពោរៀងរើកាយសម្បទាមកអែមបាទខុសតែបបិសាប្រកួតមួយក្តាប់ដៃទាត់ជើងបាទទាត់ជើងរបស់ខាងវិញបាទវិញទឹះខុសអូយចំតណាចេះ1បាទ2អូយកវីក្បាល3អូបាទដកទាំងហាមសិន4បាទវិញបាត់អូខ្ជាក់ថ្មិញ6បាទខ្ជាក់ថ្មិញបាត់ទៅហើយ8បាទអត់អីបាទអូខេអញ្ញាក្តាលលៀងថ្មិញសិនបាទបន្តការប្រកួត continue ដាចូលមួយដៃឆ្វេងស្ដាំទាត់ជើងស្ដាំកាការ៉ាមួយជង្គង់កាការ៉ាបាទជន់កាការ៉ាតាមសម្លាប់ផ្ដាច់ទឹកទី1មួយជើងអេរ៉ាំងមួយជើងស្ដាំកាការ៉ានេះបាទវាយមកវិញទៀតណាបាទមួយដៃស្ដាំកាការ៉ាមួយជើងធាក់ឆ្វេងជើងស្ដាំកាការ៉ាល្អអូយអញ្ញាការ៉ាលហានណាបាទចាប់រុញចេញសិនបាទដាក់ដៃចូលជន់កាការ៉ាចូលទាត់ជើងស្ដាំអេរ៉ាំងចាប់ជើងកាការ៉ាមកជើងស្ដាំកាការ៉ាឃុំដៅចូលកាការ៉ាចូលជុនកាក់ក្រាលូកឆ្វេងស្ដាំជង្គង់ស្ដាំទៅជាមួយអេរ៉ងអោបជាប់អេរ៉ងអោបជាប់កាក់ក្រាកាច់គ្រាអត់ដួលបាទជង្គង់ស្ដាំជុនកាក់ក្រាដើរចូលនេះមួយដៃស្ដាំអេរ៉ងជង្គង់កាក់ក្រាមួយស្ដាំអេរ៉ងបាទកាក់ក្រាបោះជង្គង់ចូលគ្រាបាទកុសលចប់ហើយ1រាប់ម្ដងទៀតទឹកទី1 3 4ងើបរួចអត់5បាទអេរ៉ងងើបរួចអត់6បាទ7 7 8 89 10ទៅលែងរួចទៅហើយបើមកទ្រាំតិចបាត់ដល់ទឹកហើយធូបាត់ហើយមិញបាទដល់ទឹកហើយប្រាប់ធូមិនធូវាទៅទៀតខ្ញុំស្ដាប់សំខាន់ទៅមិនរួចបើកាក់ដៅវៃលឹកដូចតែតោសគ្រប់ក្តាន់ហ្នឹងហូបទៅទ្រុបជង្គង់អានេះអត់តន់វៃកាយហ្មងបោះតាជង្គង់មកមកច្រកវិញកាក់ដានេះជង្គង់ទៅនេះរូបភាពយុទ្ធនេះអេរ៉ង់ព្យាយាមតតដែរអូបាទចាប់ហើយបាទកាក់ដាមករយៈនេះគេថាហេងបាទសមត្ថភាពបច្ចេកទេសរបស់គេអែមកាក់ដានេះរឿងចេះកពស់ប៉ុណ្ណេះណាអត់ខ្វះគូទេ2ឆ្នាំទៀតអត់ខ្វះទេគូប្រកួតបាទគាត់វឹកហាត់តែមិនថែមមកជ្រក់ទៀតណាតិចទៀតទេបាទហាត់តែមិនតិចទៀតទេបាទប្រហែលថារាល់ថ្ងៃគាត់ហាត់3ម៉ោងគាត់ថែមតែ5ម៉ោងទេថែមមិនតិចទៀតបងគូក្រហមកីឡាករជុនកក្តាឈ្នះកីឡាករមង្គូខៀវដោយកីឡាករមង្គូខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី1